នេះជាកាមេរ៉ាដែលអាចថតវីដេអូជាលក្ខណៈ360វាធ្វើការចាប់យកអ្វីគ្រប់យ៉ាងនៅជុំវិញយើងក្នុងពេលតែមួយដោយប្រើជាមួយនឹង lens កាមេរ៉ាចំនួន2ដែលអាចផ្ដិតយកក្នុងទំហំ180ដឺក្រេកុំបញ្ចូលគ្នាក្នុងពេលតែមួយបង្កើតបានទៅជារូបភាពរង្វង់ជុំវិញតួកាមេរ៉ាដូច្នេះហើយវាអាចផ្ដល់ឲ្យអ្នកនៅទិដ្ឋភាពធំជាងកាមេរ៉ាទូទៅខ្ញុំពេញចិត្តនៅកាមេរ៉ានេះហើយខ្ញុំដឹងថាអ្នកទាំងអស់គ្នាក៏នឹងពេញចិត្តដូចគ្នាបន្ទាប់ពីវាបានចេញលក់ភ្លាមៗមកម្ល៉េះAction Camera 360នេះមានលក្ខណៈពិសេសច្រើនដែលជំនួយឲ្យការបង្កើតវីដេអូកាន់តែមានភាពច្នៃប្រឌិតអញ្ចឹងហើយក្នុងវីដេអូនេះដែរខ្ញុំនឹងចែករំលែកពីបទពិសោធន៍ខ្លះៗទៅកាន់អ្នកទាំងអស់គ្នាដែលកំពុងមានបំណងចង់ជ្រើសរើសប្រភេទ Action Camera ដែលអាចថត360បានវាមានឈ្មោះថា Insta360 X3 ជាចំណងចុងក្រោយគេរបស់ក្រុមហ៊ុន Insta360ជាមួយនឹងតម្លៃខ្ទង់$400ស្ដើងខ្ញុំបានទិញវាពីហាង Dior Electronic ហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ក៏អាចស្វែងរកទិញពីហាងគាត់បានផងដែរចំពោះរចនាបថរបស់វាមានទំហំតូចដែលងាយស្រួលយកទៅតាមខ្លួនណាមួយវាក៏មកជាមួយនឹងកាបូបការពារឆ្កូតនៃឡេនទាំងពីរផងដែរនៅជុំវិញតួខ្លួនវាមានកន្លែងបិទកន្លែងបើកកន្លែងដោះថ្មកន្លែងផ្លាស់ប្ដូរ SD card កន្លែងសាកថ្មប្រភេទ C និងនៅផ្នែកខាងមុខមានអេក្រង់ដែលយើងអាចផ្លាស់ប្ដូរ mode ថតផ្សេងៗក្រៅពីកាមេរ៉ារបស់មួយទៀតដែលមិនអាចខ្វះបាននោះគឺ Invisible Selfie Stick វាជាដងភ្ជាប់ជាមួយនឹងកាមេរ៉ាដែលដងនេះប្រៀបបានដូចនឹងវេទមន្តព្រោះថាវានឹងលុបបំបាត់ដងការនឹងចេញពីប្លង់ដែលមើលទៅប្រៀបបាននឹងប្លង់ដ្រូនដែលកំពុងហោះដេញថតយើងជាប់មិនទាន់អស់ទេបើសិនជាយើងចង់បង្កើតនៅប្លង់ប្លែកៗយើងអាចទិញនៅ accessory ជំនួយជាច្រើនផ្សេងទៀតដូចជាជើងជប់សម្រាប់បិទជាប់ឡាន flexible arm ឬក៏ឈុតសម្រាប់បំពាក់នៅលើខ្លួនជាដើមបន្ថែមពីនេះវាក៏មានមុខងារការពារទឹក IPX8 យើងអាចយកទៅថតនៅក្នុងទឹកបានជម្រៅ10ម៉ែត្រតែយើងក៏អាចទិញ case ដែលអាចការពារទឹកបន្ថែមទៀតបានដល់ទៅ50ម៉ែត្រឯណោះដំបូងគេចាប់ផ្ដើមជាមួយនឹងកាមេរ៉ានេះយើងនឹងឃើញមានមុខងារថតរូបនិងវីដេអូជាច្រើនផ្សេងគ្នាដូចជា Standard Video, Active HDR, Time Lapse, Time Shift និង Bullet Time ជាដើមជាទូទៅខ្ញុំមិនសូវជាថតដែលប្រើជាមួយនឹងវីដេអូ mode ច្រើនទេដែលជាធម្មតាខ្ញុំថតជាមួយនឹង Standard Mode និង Active HDR ចំពោះគុណភាពខ្ពស់បំផុតវាអាចថតបានក្នុងកម្រិត 5.7K ក្នុងល្បឿន30 frame ឬក៏ 4K ក្នុងកម្រិត60 frame និងគុណភាពទៀតផ្សេងទៀតដូចជាកម្រិត 3K ក្នុងល្បឿន120 frame សម្រាប់ការថតបែប slow motion តែខ្ញុំរកឃើញថានាពេលដែលមានពន្លឺល្អឬក៏ពេលថ្ងៃដើម្បីថតឲ្យបានគុណភាពខ្ពស់បំផុតពីកាមេរ៉ានេះខ្ញុំណែនាំឲ្យថតក្នុងកម្រិត 5.7K ដែលជ្រើសរើសយក Active HDR mode បើសិនជាថតនៅពេលយប់វិញគួរជ្រើសរើស Standard 5.7K វិញខ្ញុំក៏បានទៅថតវីដេអូជាប្រភេទ lot ដែរតែមិនទទួលបានគុណភាពដូចដែលខ្ញុំរំពឹងទុកទេវាមិនសូវជាទទួលបានព័ត៌មានច្រើនសម្រាប់យកទៅកែច្នៃពណ៌ហើយគុណភាពរបស់វាក៏មិនសូវច្បាស់ដូចនឹង HDR ឡើយនិយាយអំពីមុខងារទប់លំនឹងវិញវាល្អខ្លាំងមិនថាខ្ញុំធ្វើសកម្មភាពណាក៏ដោយគឺមិនរង្គើនៅតែរក្សាវីដេអូរបស់ខ្ញុំមានលំនឹងល្អមែនទែនគុណភាពនៃការថតរូបវិញវាអាចថតបានក្នុងកម្រិត72 megapixel ដែលគុណភាពរូបភាពពិតជាច្បាស់មែនទែនខ្ញុំពិតជាចូលចិត្តចំពោះគុណភាពរបស់វាតែខ្ញុំមិនសូវជាថតរូបជាមួយនឹងប្រភេទ360នេះនោះទេជាទូទៅខ្ញុំត្រឹមតែថតនៅកន្លែងដែលស្អាតសម្រាប់ការចែករំលែករូបនៅក្នុង Google Map ប៉ុណ្ណោះលើពីនេះយើងក៏អាចយកវាទៅថតរូបភាព360សម្រាប់បង្កើតជា VR នៅក្នុង hotel ឬក៏ real estate ជាដើមដែលកាមេរ៉ាតូចមួយនេះពិតជាមានប្រយោជន៍ច្រើនមែនទែនដើម្បីអាចសម្រេចជាវីដេអូមួយបានយើងត្រូវមានកម្មវិធី Insta360 ជាមុនសិនយើងអាចទាញយកបាននៅលើកម្មវិធីទូរស័ព្ទនិងកុំព្យូទ័រនៅពេលដែលយើងប្រើវាដំបូងកម្មវិធីនេះនឹងណែនាំឲ្យយើងស្វែងយល់អំពីការប្រើប្រាស់របៀបថត style ប្លែកៗផ្សេងៗចំណែកឯការ edit វីដេអូ360វិញយើងអាចកែទំហំຂະຫນាតវីដេអូកែពណ៌ជាពិសេសយើងអាចអង្គុយសេរី key frame ទៅតាមប្លង់ដែលយើងចង់បានដូចជាលេងកែពីផែនដីតូចមកជាប្លង់ទូលាយវិញជាដើមយើងក៏អាចបង្កើតវីដេអូ creative ផ្សេងៗយ៉ាងច្រើនផ្សេងទៀតដែលខ្ញុំនឹងធ្វើវីដេអូមួយទៀតជូនអ្នកទាំងអស់គ្នាសម្រាប់វីដេអូបន្ទាប់ទៀតចំពោះថាមពលថ្មរបស់វាមានទំហំ 1800 mAh ដែលអាចប្រើប្រាស់សម្រាប់ការថតវីដេអូ360ជាប់រយៈពេលបានប្រហែលជា80នាទីនៅក្នុងមុខងារ HDR ជាមួយនឹងកម្រិត 5.7K ខ្ញុំគិតថាវាមិនសូវជាបានយូរណាមួយក៏ឆាប់ឡើងកម្ដៅទៀតផង
តែបើសិនជាវាមិនគ្រប់គ្រាន់នោះទេអ្នកក៏អាចទិញថ្មជំនួយបន្ថែមបានទៅតាមតម្រូវការសរុបមកមានហេតុផលមួយចំនួនដែលខ្ញុំគិតថាយើងគួរពិចារណាបដូរទៅកាមេរ៉ា 360 នេះបើសិនបើមិនទាន់បានសាកល្បងវាងាយស្រួលក្នុងការថតអ្នកអាចរីករាយនឹងសកម្មភាពរបស់អ្នកខណៈពេលដែលកំពុងថតដោយមិនចាំបាច់បារម្ភអំពីបច្ចេកទេសការកំណត់ setting ផ្សេងៗឬក៏ការចាប់ប្លង់ជាដើមម្យ៉ាងទៀតយើងអាចទាញយកវីដេអូមកកែភ្លាមៗនៅក្នុងទូរស័ព្ទដៃហើយចែករំលែកទៅកាន់បណ្ដាញសង្គមបានតែម្ដង Action កាមេរ៉ាតូចមួយនេះច្បាស់ណាស់ជាកាមេរ៉ាល្អបំផុតនៅក្នុងពេលនេះដែលខ្ញុំអាចណែនាំទៅកាន់អ្នកទាំងអស់គ្នាបានអញ្ចឹងជាចុងក្រោយពិតជាអរគុណដល់អ្នកទាំងអស់គ្នាខ្លាំងណាស់សម្រាប់ការទស្សនាវីដេអូមួយនេះកុំភ្លេចជួបខ្ញុំបាននៅវីដេអូបន្ទាប់បាយបាយ